الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على نبيه الصادق الأمين المبعوث رحمة للعالمين وعلى آله وصحبه أجمعين ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله وبركاتهសូមគោរពថ្លែងអំណរគុណចំពោះអល់ឡោះ Subhanahu wa ta'ala សាឡាវ៉ាត់និងសាឡាមលើនបីយើង Sallallahu alayhi wa sallam អល់ឡោះ Subhanahu wa ta'ala បានមានបន្ទូលនៅក្នុងគម្ពីរអល់កូរ៉ានអាអូឌូបិលឡាហ៊ីមីនអាស-សៃតានិរ-រ៉ាជីមវ៉ាម៉ាខលកតុលជីនណាវ៉ាលអ៊ីនសាអ៊ីលឡាលីយ៉ាប៊ូឌូនមានន័យថាយើងមិនបានបង្កើតជីនហើយនិងមនុស្សលើកលែងដើម្បីក្នុងគោលបំណងមួយគត់គឺធ្វើអ៊ីបាដាតគោរពសក្ការៈមកចំពោះយើងនៅក្នុងអាយត៍នេះបញ្ជាក់ថាគោលបំណងដែលអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាបង្កើតមនុស្សហើយនឹងជិនគឺដើម្បីគោលបំណងតែមួយគត់គឺគោរពសក្ការៈធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាហើយដូចយើងបានដឹងហើយថាអ៊ីបាដាតដែលធំជាងគេបំផុតអ៊ីបាដាតដែលអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាប្រើឲ្យយើងធ្វើដំបូងគេបំផុតហើយសារៈសំខាន់ជាងគេបំផុតគឺតៅហេតទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាគឺតៅហេតជាងអ៊ីបាដាតដែលអល់ឡោះស៊ូបហានាតាអាឡាចង់ឲ្យយើងធ្វើមុនគេបំផុតនោះមុនគេបង្អស់នោះគឺតៅហេតគឺតៅហេតអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាيا ايها الناس اعبدوا ربكم الذي خلقكم والذين من قبلكم لعلكم تتقون មានន័យថាអោបណ្ដាមនុស្សលោកទាំងឡាយចូលគោរពសក្ការៈចំពោះម្ចាស់របស់ពួកអ្នកដែលបានបង្កើតពួកអ្នកនិងអ្នកដែលជំនាន់មុនពួកអ្នកសង្ឃឹមថាពួកអ្នកកោតខ្លាចទៅចំពោះទ្រង់ជាក្នុងអាយត៍នេះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាបានអំពាវនាវឲ្យមនុស្សលោកទាំងអស់គោរពសក្ការៈទៅចំពោះទ្រង់ហើយហេតុផលដែលអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាប្រើឲ្យមនុស្សគោរពទៅចំពោះទ្រង់នោះគឺហេតុផលមួយដែលសមហេតុផលជាទីបំផុតគឺទ្រង់បានបង្កើតអ្វីៗទាំងអស់បានបង្កើតមនុស្សហើយនឹងជិនហើយនឹងបង្កើតអ្វីៗទាំងអស់នៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាوَقَضَى رَبُّكَ أَلَّا تَعْبُدُوا إِلَّا إِيَّا وَبِالْوَالِدَيْنِ إِحْسَانًا មានន័យថាម្ចាស់របស់អ្នកបានដាក់ច្បាប់បានដាក់កាតព្វកិច្ចឲ្យពួកអ្នកកុំគោរពសក្ការៈទៅចំពោះអ្នកផ្សេងក្រៅពីទ្រង់គឺគោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់បន្ទាប់មកអល់ឡោះស៊ូបហានាតាអាឡាបានណែនាំឲ្យធ្វើល្អចំពោះមាតាបិតាបានណែនាំឲ្យធ្វើល្អចំពោះឪពុកឪពុកម្ដាយបងប្អូនទាំងអស់តោហេតទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាគឺជាកាតព្វកិច្ចគឺជាអ៊ីបាដាតដែលមិនមែនសម្រាប់តែអ៊ុម្មាត់នេះមួយទេគឺសម្រាប់អ៊ុម្មាត់គ្រប់ជំនាន់ទាំងអស់គឺសម្រាប់អ៊ុម្មាត់ទាំងអស់តាំងពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាបង្កើតមនុស្សលោកមកតាំងពីសម័យនប៊ីអាដាមរហូតមកដល់សម័យនប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំគឺតោហេតទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាតែមួយគត់ដូចគ្នាអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថា
وَلَقَدْ بَعَثْنَا فِي كُلِّ أُمَّةٍ رَسُولًا أَنِ اعْبُدُوا اللَّهَ وَاجْتَنِبُوا الطَّاغُوتَ មានន័យថាពិតប្រកបណាស់យើងបានបញ្ជូនទៅរាល់ឧម័តនីមួយនីមួយនៅរសូលមួយរូបនៅរសូលម្នាក់ប្រើយើងបញ្ជូនរសូលទៅប្រើឲ្យធ្វើអីគេអានិអ៊ុឌុលឡោះវ៉ាជ្តានីប៊ុតតាហ៊ូតគឺប្រើឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះស្មាតអាឡាតែមួយគត់ហើយប្រឆាំងឬក៏បដិសេធចំពោះអ្នកផ្សេងដែលគេគោរពផ្សេងអំពីអល់ឡោះចឹងនេះគឺជាតោហេតដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាចង់ឲ្យមនុស្សទូទៅអនុវត្តចង់ឲ្យមនុស្សទូទៅធ្វើបានន័យថាមិនមែនតែឧម័តយើងនេះទេឧម័តណាមីមូហាម៉ាត់សល្លោះអាឡៃវ៉ាសឡាំនេះទេគឺឧម័តមុនក៏អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបញ្ជាឲ្យមានតោហេតដូចយើងទាំងអស់គ្នានេះដែរនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាوما ارسلنا من قبلك من رسول الا نوحي اليه انه لا اله الا انا فاعبدون សូរ al anbiya អាយទី25មានន័យថាយើងមិនបានបញ្ជូនរសូលណាម្នាក់មុនអ្នកលើកលែងតែយើងបានផ្ដល់វ៉ាហីឲ្យគេថាពិតប្រកបណាស់គ្មានទេម្ចាស់ដែលត្រូវគោរពសក្ការៈពិតប្រកបក្រៅពីយើងចូលពួកអ្នកគោរពសក្ការៈមកចំពោះយើងចឹងអាយត៍នេះនិងអាយត៍មុនបានបញ្ជាក់ថាអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាប្រើឲ្យមនុស្សលោកមានតោហេតទៅចំពោះទ្រង់ទាំងអស់គ្នាទាំងអ្នកជំនាន់នេះនិងអ្នកជំនាន់មុនបងប្អូនទាំងអស់បន្ទាប់ពីយើងដឹងសារៈសំខាន់នៃតោហេតនៅក្នុងសាសនាឥស្លាមនេះហើយតើយើងដឹងទេថាអ្វីទៅជាតោហេតហើយតើយើងដឹងទេថាតោហេតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានេះមានប៉ុន្មានប្រភេទណាតោហេតពាក្យថាតោហេតគឺជាពាក្យនៅក្នុងភាសាអារ៉ាប់ដែលមានពាក្យដើមចេញមកពីពាក្យវ៉ាហាដាយូវ៉ាហៃឌូតោហីដានមានន័យថាធ្វើឲ្យនៅតែមួយចម្រាញ់យកតែមួយឬកំណត់យកតែមួយចឹងពាក្យតោហេតបានន័យថាកំណត់យកតែមួយគត់ចម្រាញ់យកតែមួយគត់ធ្វើឲ្យនៅតែមួយគត់នេះពាក្យតោហេតអញ្ចឹងតោហេតចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាមានន័យថាការកំណត់យកអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាតែមួយគត់គឺជាម្ចាស់ជាអ្នកបង្កើតជាអ្នកគ្រប់គ្រងជាអ្នកប្រទានលាភសក្ការៈនិងជាអ្នកកំណត់នៅអាយុជីវិតនឹងជាអ្នកកំណត់នៅអាយុជីវិតហើយកំណត់យកអល់ឡោះស៊ុបហានាតាឡាតែមួយគត់ជាអ្នកដែលយើងធ្វើអ៊ីបាដាតគោរពសក្ការៈទៅចំពោះបានន័យថាយើងមិនគោរពសក្ការៈទៅចំពោះអ្នកផ្សេងនោះទេបន្តមកទៀតយើងមានជំនឿថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាតែមួយគត់ដែលមាននាមមហាថ្លៃថ្លានឹងលក្ខណៈមហាគង្គពោះដោយគ្មានអវ័យប្រដូចបានដោយគ្មានអវ័យប្រដូចបានអញ្ចឹងពាក្យតោហេតជាសង្ខេបមានន័យថាយើងទទួលស្គាល់ថាអល់ឡោះជាម្ចាស់របស់យើងបន្ទាប់មកទៀតយើងគោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់ហើយយើងមានជំនឿថាទ្រង់មាននាមនិងមានលក្ខណៈគ្មានអវ័យមួយប្រដូចនឹងទ្រង់
បានហើយគ្មានអ្វីមួយប្រដូចនឹងទ្រង់បានហើយចឹងតាមរយៈនិយមន័យតាមរយៈបន្ទពន្យល់ការពន្យល់នៃខ្លឹមសារតោហេតខាងលើយើងអាចដឹងបានថាតោហេតចំពោះអល់ឡោះសុផានាហូវតាអាឡាមាន3ប្រភេទតោហេតចំពោះអល់ឡោះសុផានាហូវតាអាឡាមាន3ប្រភេទទី1គឺយើងទទួលស្គាល់ថាអល់ឡោះសុផានាអាឡាជាម្ចាស់ជាអ្នកបង្កើតជាអ្នកគ្រប់គ្រងនិងជាអ្នកប្រទានលាភសក្ការៈនិងអ្វីៗទាំងអស់អញ្ចឹងប្រភេទទី1នេះនៅក្នុងភាសាអារ៉ាប់គេហៅថារូប៊ូប៊ីយ៉ាអញ្ចឹងហើយយើងឲ្យឈ្មោះថាតោហេតរូប៊ូប៊ីយ៉ាតោហេតរូប៊ូប៊ីយ៉ាមានន័យថាយើងទទួលស្គាល់ថាអល់ឡោះសុផានាហូវតាអាឡាតែមួយគត់ជាម្ចាស់របស់យើងជាអ្នកបង្កើតជាអ្នកគ្រប់គ្រងនិងជាអ្នកប្រទានលាភសក្ការៈប្រភេទទី2បន្ទាប់ពីយើងទទួលស្គាល់ថាអល់ឡោះសុផានាហូវតាអាឡាជាម្ចាស់របស់យើងហើយគឺយើងត្រូវប្រគល់ការគោរពសក្ការៈរបស់យើងទៅចំពោះអល់ឡោះសុផានាហូវតាអាឡាតែមួយគត់អញ្ចឹងយើងមិនគោរពអ្នកផ្សេងក្រៅអំពីអល់ឡោះសុផានាហូវតាអាឡានោះទេអញ្ចឹងប្រភេទទី2នេះនៅក្នុងភាសាអារ៉ាប់គេឲ្យឈ្មោះថាតោហេតអ៊ូលូហ៊ីយ៉ានៅក្នុងប្រភេទទី2គេឲ្យឈ្មោះថាតោហេតអ៊ូលូហ៊ីយ៉ាហើយប្រភេទទី3គឺតោហេតអស្មានិងសិហ្វាតតោហេតអស្មាវសិហ្វាតតោហេតអស្មាវសិហ្វាតគឺយើងទទួលស្គាល់ថាអល់ឡោះសុផានាហូវតាអាឡាមាននាមមហាត្រៃថ្លានិងមានលក្ខណៈមហាខ្ពង់ខ្ពស់ដែលគ្មានអ្វីមួយអាចប្រដូចនឹងទ្រង់បានឡើយគ្មានអ្វីមួយអាចប្រដូចនឹងទ្រង់បានឡើយអញ្ចឹងតោហេតទាំង3ប្រភេទនេះអល់ឡោះសុបានាហូវតាអាឡាបានរំលឹកប្រាប់នៅក្នុងអាយត1នៅក្នុងសូរ៉ាមារីយ៉ាមអាយត65ដែលមានសេចក្តីថារ៉ាប់ប៊ុសសាម៉ាវ៉ាទីវ៉លអរឌីវ៉ាម៉ាបៃណាហូម៉ាហ្វាប៊ុដហ៊ូវ៉ស្តាប៊ីរលីអ៊ីបាដាទីហលតាឡាមូលាហូសានីយ៉ាចំមួយអាយត នេះអល់ឡោះសុបានាហូវតាអាឡាបានរៀបរាប់អំពីតោហេតទាំង3ប្រភេទទី1រ៉ាប់ប៊ុសសាម៉ាវ៉ាទីវ៉លអរឌីវ៉ាម៉ាបៃណាហូម៉ាមានន័យថាម្ចាស់នៃមេឃជាច្រើនជាន់ហើយនឹងដីនឹងអ្វីអ្វីដែលនៅចន្លោះមេឃនឹងដីនេះគឺតោហេតទី1ដែលយើងហៅថាតោហេតរូប៊ូឌីយ៉ាតោហេតទី2អល់ឡោះបានមានទូថាហ្វាប៊ុដហ៊ូវ៉ាស្តាប៊ីរលីអ៊ីបាដាទីដូចនេះចូលអ្នកគោរពសក្ការៈទៅចំពោះទ្រង់ហើយចូលអត់ធ្មត់ក្នុងការគោរពសក្ការៈទៅចំពោះទ្រង់អត់ធ្មត់ក្នុងការធ្វើអ៊ីបាដាទៅចំពោះទ្រង់នេះហៅគឺជាតោហេតទី2គឺតោហេតអ៊ូលូហ៊ីយ៉ាឬយើងឲ្យឈ្មោះម្យ៉ាងទៀតថាតោហេតអ៊ីបាដាតោហេតអ៊ីបាដាតបានន័យថាគឺការធ្វើអ៊ីបាដាតគោរពសក្ការៈទៅចំពោះអល់ឡោះសុបានាហូវតាអាឡាតែមួយគត់ដោយគ្មានឈីរិកដោយគ្មានឈីរិកហើយតោហេតទី3អល់ឡោះសុបានាតាអាឡាបានមានបន្ទូលទៀតថាហលតាឡាមូលាហូសាមីយ៉ាហលតាឡាមូលាហូសាមីយ៉ាតាអ្នកមានដឹងថាមានអ្វីដែលអាចប្រៀបប្រដូចនឹងទ្រង់ឬទេពិតប្រាកដណាស់គ្មានទេពិតប្រាកដណាស់គ្មានទេអញ្ចឹងក្នុងអាយ៉ាត1នេះអល់ឡោះសុបានាតាអាឡាបានរំលឹកនៅតោហេតទាំង3អញ្ចឹងយើងបកស្រាយអំពីប្រភេទទាំង3នៃតោហេតទី1តោហេតរូប៊ូប៊ីយ៉ាតោហេតរូប៊ូប៊ីយ៉ាបានន័យថាយើងមានជំនឿថាឬក៏យើងកំណត់យកអល់ឡោះតែមួយគត់
ដែលជាម្ចាស់របស់យើងយើងកំណត់ថាអល់ឡោះស៊ុបហានតាឡាជាម្ចាស់របស់យើងអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាអលហាំឌូលីឡាហ៊ីរ៉ាប់បិលអាលាមីនបានន័យថារាល់ការសរសើរទាំងឡាយគឺសម្រាប់អល់ឡោះជាម្ចាស់នៃពិភពទាំងឡាយអញ្ចឹងយើងទទួលស្គាល់ថាអល់ឡោះគឺជាម្ចាស់របស់យើងបន្តមកទៀតយើងទទួលស្គាល់ថាអល់ឡោះជាអ្នកបង្កើតយើងអល់ឡោះជាអ្នកបង្កើតយើងអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាអល់ឡោះខាលីកគុលឈៃមានន័យថាអល់ឡោះជាអ្នកបង្កើតរាល់អវ័យអវ័យទាំងអស់អល់ឡោះជាអ្នកបង្កើតរាល់អវ័យអវ័យទាំងអស់ហើយយើងមានជំនឿទៀតថាអល់ឡោះស៊ុបហានតាឡាជាអ្នកគ្រប់គ្រងជាអ្នកចាត់ចែងជាអវ័យអវ័យទាំងអស់ជាកម្មសិទ្ធិរបស់អល់ឡោះជាងអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាលិលឡាហ៊ីមុលគុសសមាវ៉ាទីវ៉ាល់អរវ៉ាម៉ាហ្វីហិនវ៉ាហ៊ូវ៉ាអាឡាគុលឈៃអ៊ិនកាឌីរមានន័យថាសម្រាប់អល់ឡោះគឺការគ្រប់គ្រងមេឃជាច្រើនជាន់ហើយនឹងដីនិងអវ័យអវ័យដែលនៅក្នុងមេឃនឹងដីនោះទ្រង់មានអានុភាពលើអវ័យអវ័យទាំងអស់ទ្រង់មានអានុភាពលើអវ័យអវ័យទាំងអស់ព្រោះមកទៀតយើងមានជំនឿថាទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជាអ្នកកំណត់អាយុជីវិតជាអ្នកឲ្យផ្ដល់អាយុជីវិតហើយនឹងជាអ្នកកំណត់អាយុជីវិតស្លាប់នៅថ្ងៃណាស្លាប់នៅកន្លែងណានៅយ៉ាងដូចម្ដេចដោយមូលហេតុអីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាឡាហ៊ូមុលគុសសមាវ៉ាទីវ៉ាល់អរឌីយូហ៊ីវ៉ាយូមីតវ៉ាហ៊ូវ៉ាអាឡាគុលឈៃអ៊ិនកាឌីរមានន័យថាសម្រាប់ទ្រង់កម្មសិទ្ធិនឹងការគ្រប់គ្រងមេឃជាច្រើនជាន់ហើយនឹងដីទ្រង់ជាអ្នកផ្ដល់នៅអាយុជីវិតនិងជាអ្នកប្រទាននៅសេចក្តីស្លាប់ទ្រង់មានអានុភាពលើអវ័យអវ័យទាំងអស់បន្តមកទៀតយើងមានជំនឿទៀតថាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាតែមួយគត់ដែលជាអ្នកប្រទាននៅលាភសក្ការៈជាអ្នកប្រទាននៅរីស្គីដល់មនុស្សនិងយិននិងសត្វនិងអវ័យអវ័យទាំងអស់នឹងអវ័យអវ័យទាំងអស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាអ៊ិនណាឡោះហូវ៉ាររ៉ហ្សាកូធុលកុវ៉ាតិលមាទីនមានន័យថាពិតប្រាកដណាស់អល់ឡោះជាអ្នកប្រទាននៅលាភសក្ការៈនិងជាអ្នកដែលមានអានុភាពខ្លាំងពូកែជាទីបំផុតនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានរៀបរាប់អវ័យទាំងនេះថាوما من دابة في الأرض إلا على الله رزقها ويعلم مستقرها ومستودعها كل في كتاب مبين من ន័យថាគ្មានសត្វណាមួយដែលនៅលើផែនដីនេះលើកលែងតែអល់ឡោះជាអ្នកប្រទានលាភសក្ការៈដល់គេដល់វានោះទ្រង់ដឹងនៅកន្លែងដែលគេរស់នៅហើយទ្រង់ដឹងនៅកន្លែងដែលពួកវាស្លាប់ទាំងអស់នោះត្រូវបានកត់ត្រានៅក្នុងគម្ពីរដ៏សែនក្បោះក្បាយទាំងអស់នោះត្រូវបានកត់ត្រាហើយជាស្រេចនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាវ៉ៃនដហូមាហ្វាទីហ៊ុលហ្គៃបឡាយ៉ាឡាមូហាអ៊ីឡាហូវ៉ាយ៉ាឡាមូម៉ាហ្វីលបរវ៉ាលបាហ์វ៉ាម៉ាតស្គូទូមិនវ៉ារ៉កាតិនإلا يعلمها ولا حبة في ظلمات الأرض ولا رطب ولا يابس إلا في كتاب مبين الله سبحانه وتعالى بمن توتها
ទ្រង់មានគុណលឹះនៃអាចកំបាំងទាំងអស់ឡាយ៉ាឡាមូហាអ៊ីឡាហ៊ូគ្មាននរណាម្នាក់ដឹងឡើយលើកលែងតែទ្រង់តែមួយគត់គ្មានអ្នកណាដឹងទេសម្បីម៉ាឡាកាត់សម្បីបណ្ដាណាប៊ីសម្បីអ្នកណាក៏ដោយលើកលែងតែអ្វីដែលអល់ឡោះស៊ុបហានតាឡាចង់ឲ្យពួកគេដឹងតែប៉ុណ្ណោះវយ៉ាឡាមមាហ្វិលបាហ្រហ្វិលបរវលបាហ្រហើយទ្រង់ដឹងនៅអ្វីដែលនៅលើដែនគោកនិងអ្វីដែលនៅក្នុងដែនទឹកវមាតស្គូទូមវរកោគ្មានអ្វីមួយគ្មានស្លឹកឈើណាមួយដែលជ្រុះមកលើកលែងតែអល់ឡោះបានដឹងលើកលែងតែអល់ឡោះបានដឹងវឡាហាប់បតិនហ្វីឌូលូម៉ាតិលអរដហើយគ្មានក្របធញ្ញជាតិណាមួយឬក្របផលានុផលណាមួយនៅក្នុងផែនដីទីងងឹតហើយគ្មានប្របោះដែលសើមឬក៏ស្ងួតលើកលែងតែត្រូវបានកត់ត្រានៅក្នុងគម្ពីរហើយជាស្រេចលើកលែងតែត្រូវបានកត់ត្រានៅក្នុងគម្ពីរហើយជាស្រេចបើន័យថាទន្លឹះនៃអង្គបាំងទាំងអស់នោះគ្មានអ្នកណាម្នាក់ដឹងក្រៅពីទ្រង់ឡើយនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រាប់ទន្លឹះអាចកំបាំង5ប្រភេទគឺអាចកំបាំង5ប្រភេទអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលថាអ៊ីនណឡោះអិនដហ៊ូអ៊ីលមូសាអាពិតប្រកបណាស់ទ្រង់ដឹងនៅអ៊ីលមូអសាអាបានទ្រង់ដឹងនៅពេលណាដែលកើតឡើងនៅថ្ងៃគីយ៉ាម៉ាត់ចេះគ្មាននរណាម្នាក់ដឹងថាថ្ងៃគីយ៉ាម៉ាត់នឹងកើតឡើងឡើយលើកលែងតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតែមួយគត់សូមបីតែអ៊ីស្រាហ្វីលអ្នកដែលនៅកំពុងតែកាន់ត្រែរងចាំផ្លុំត្រែរងចាំការបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាក៏មិនបានដឹងថាថ្ងៃគីយ៉ាម៉ាត់កើតឡើងនៅពេលណានោះដែរជើងអល់ឡោះស៊ុបហានាហ៊ូវតាបានទូងទៀតថាវ៉ាយូណេសជីលហ្គៃតហើយត្រង់បានបញ្ចុះនៅទឹកភ្លៀងទ្រង់បានបញ្ចុះនៅទឹកភ្លៀងវយៈឡាំម៉ាហ្វិលអរហាមហើយទ្រង់បានដឹងអ្វីដែលនៅក្នុងស្បូនបាទនៅក្នុងស្បូនស្ត្រីទ្រង់បានដឹងថាជាប្រុសឬក៏ជាស្រីហើយកើតឡើងនោះកើតឡើងយ៉ាងប្រភេទណាមានអាយុប្រមាណមានលក្ខណៈអ្វីខ្លះទ្រង់ដឹងទាំងអស់វម៉ាតាដរីណូហ្សុមម៉ាដាតាក់ស៊ីបូវ៉ាដាហើយគ្មាននរណាម្នាក់អាចដឹងបានឡើយថាអ្វីនឹងកើតឡើងសម្រាប់ខ្លួនគេនៅថ្ងៃស្អែកជាងអឡោះគ្មានអ្នកណាម្នាក់បានដឹងឡើយលើកលែងតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាវ៉ាម៉ាតាដរីណូហ្សុនប៊ីអៃអរដិនតាមូតហើយគ្មាននរណាម្នាក់បានដឹងថាតើគេនឹងត្រូវស្លាប់នៅកន្លែងណានោះទេអ៊ីនណឡោះអាលីមុនខាប៊ីរពិតប្រកបណាស់អល់ឡោះមហាដឹងមហាជ្រួតជ្រាបរាល់អ្វីអ្វីទាំងអស់នេះ5ប្រការដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបញ្ជាក់ថាមានតែអល់ឡោះម្នាក់គត់ដែលដឹងទី1គឺថ្ងៃគីយ៉ាម៉ាត់កើតឡើងនៅថ្ងៃណាភ្លៀងកើតឡើងចោះនៅថ្ងៃណានៅពេលណាហើយអ្វីដែលកើតនៅក្នុងស្បូនស្ត្រីអ្វីដែលកើតឡើងនៅថ្ងៃស្អែកនិងតើអ្វីដែលកើតឡើងសម្រាប់បុគ្គលណាម្នាក់ថានឹងស្លាប់នៅពេលណាថានឹងស្លាប់នៅពេលណាបងប្អូនទាំងអស់នេះគឺជាអតិកតរបស់យើងតកតងនឹងតៅហេតអ៊ូលូហ៊ីយ៉ាហើយតកតងនឹងផុសតាងដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រាប់ជាច្រើនយើងមិនអាចរាប់អស់នោះទេអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ចុះអាយ៉ាត់កូរ៉ានរយៈពេល13ឆ្នាំនិយាយតែរឿងតៅហេតមួយគត់អញ្ចឹងដូច្នេះយើងមិនអាច
រៀបរាប់អស់ក្នុងរយៈពេលដ៏ខ្លីនេះទេជាអង្គសមានតាបានអំពាវនាវឲ្យយើងមើលនៅក្នុងខ្លួនរបស់យើងបានអំពាវនាវឲ្យយើងមើលនៅជុំវិញខ្លួនរបស់យើងហើយយើងធ្វើការពិចារណានៅពេលនោះយើងនឹងដឹងថាតើនរណាជាម្ចាស់របស់យើងពិតប្រាកដនរណាជាម្ចាស់របស់យើងពិតប្រាកដតោហេតទី2គឺតោហេតអ៊ូលូហ៊ីយ៉ាតោហេតទី2គឺតោហេតអ៊ូលូហ៊ីយ៉ាដែលមានន័យថាយើងគោរពសក្ការៈយើងធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាតែមួយគត់ហើយយើងជៀសវាងឲ្យឆ្ងាយពីប្រការជិរិកជៀសវាងឲ្យឆ្ងាយពីប្រការជិរិកអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានមានបន្ទូលថាអ៊ីយ៉ាកាណាអ៊ូឌូវ៉អ៊ីយ៉ាកាណាស្តាអ៊ីនមានន័យថាចំពោះត្រង់តែមួយគត់ដែលពួកយើងគោរពសក្ការៈហើយចំពោះត្រង់តែមួយគត់ដែលយើងសុំជំនួយអញ្ចឹងការធ្វើអ៊ីបាដាតការសុំជំនួយក៏ជាការធ្វើអ៊ីបាដាតដែរនៅក្នុងអាយ៉ាត់មួយទៀតអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានមានបន្ទូលថាវ៉ាអ៊ូឌុលឡោហវ៉ាឡាទុស្រីគូប៊ីហ៊ីឆៃអាចូលពួកអ្នកគោរពសក្ការៈចំពោះអល់ឡោះនឹងកំធ្វើជិរិចចំពោះត្រង់ឲ្យសោះនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានមានបន្ទូលថាគុលអ៊ីនសាឡាទីវ៉ានុសុគីវ៉ាម៉ាហ្យាយ៉ាវ៉ាម៉ាម៉ាទីلله رب العالمين لا شريك له وبذلك امرت وانا اول المسلمين មានន័យថាអោមហម៉ាត់ចូលពោលចោះថាពិតប្រកបណាស់ការសាឡាតរបស់ខ្ញុំការសម្បែងយ៉ាងរបស់ខ្ញុំការសម្លេះរបស់ខ្ញុំជីវិតរបស់ខ្ញុំនិងសេចក្តីស្លាប់របស់ខ្ញុំគឺសម្រាប់អល់ឡោះដើម្បីអល់ឡោះតែមួយគត់ជាម្ចាស់នៃពិភពទាំងឡាយគ្មានប្រការជ្រេចចំពោះត្រង់ឡើយដូច្នោះហើយខ្ញុំត្រូវបានគេប្រើហើយខ្ញុំគឺជាអ្នកដែលប្រគល់ខ្លួនទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាដំបូងគេបំផុតក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានមានបន្ទូលថាការរាល់កិច្ចការរបស់ខ្ញុំសម្បះយ៉ាងក៏រាល់កិច្ចការរបស់យើងសម្បះយ៉ាងការសម្លេះសក្តីស្លាប់អាយុជីវិតរបស់យើងគឺសម្រាប់អល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាតែមួយគត់សម្រាប់អល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាតែមួយគត់អញ្ចឹងតោហេតអ៊ូលូហ៊ីយ៉ានេះគឺជាលទ្ធផលនៃតោហេតរូប៊ូបៀបានន័យថាបន្ទាប់ពីយើងជឿថាអល់ឡោះជាម្ចាស់បន្ទាប់មកយើងត្រូវគោរពទៅចំពោះត្រង់តែមួយគត់ប្រសិនបើយើងជឿចំពោះអល់ឡោះស៊ុបហានាតាអាឡាជាម្ចាស់ហើយប៉ុន្តែយើងមិនបានគោរពទៅចំពោះត្រង់តែមួយគត់នោះទេពិតប្រាកដណាស់តោហេតរបស់យើងការទទួលស្គាល់អល់ឡោះជាម្ចាស់របស់យើងមិនមានប្រយោជន៍ចំពោះលើងមិនមានប្រយោជន៍ចំពោះយើងឡើយមិនមានប្រយោជន៍ចំពោះយើងឡើយបានន័យថាយើងនៅមិនទាន់រួចផុតពីជីរិកនៅឡើយទេនៅក្នុងអាយ៉ាត់មួយអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានមានបន្ទូលថាគុលអ៊ីនណាម៉ាអានាបាឆារុមមីស្លូគុំយូហាអ៊ីឡៃអ៊ីនណាម៉ាអ៊ីឡាហូគុំអ៊ីឡាហូវ៉ាហិដហ្វាម៉ាន់កានាយរជូលិកោអារ៉ាប់ប៊ីហ៊ីفليعمل عملا صالحا ولا يشرك بعبادة ربه أحدا سورة الكهف آية ចុងក្រោយមានន័យថាអោមូហាម៉ាត់ចូលពោលថាពិតប្រកបណាស់ខ្ញុំគឺជាមនុស្សលោកដូចពួកអ្នកដែលអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានផ្ដល់វ៉ាហ៊ីមកឲ្យផ្ដល់វ៉ាហ៊ីមកថាម៉េចពិតប្រកបណាស់ម្ចាស់របស់ពួកអ្នកគឺម្ចាស់តែមួយគត់គឺម្ចាស់តែមួយគត់គឺព្រះតែមួយគត់ដែលពួកអ្នកត្រូវគោរពដូច្នេះនរណាហើយដែលមានបំណង
ចង់ជួបអល់ឡោះសុបហានាហូវតាអាឡាចូលឲ្យគេធ្វើអំពើល្អចូលឲ្យគេធ្វើអាម៉ាលសាលេះចូលឲ្យគេធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះសុបហានាហូវតាអាឡាហើយមិនត្រូវធ្វើជារិកនៅក្នុងការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះជាម្ចាស់នោះទេចឹងអល់ឡោះសុបហានាតាឡាបញ្ជាក់ថានៅណាហើយដែលមានបំណងចង់ជួបអល់ឡោះសុបហានាហូវតាអាឡាថ្ងៃកិយាម៉ាត្រូវធ្វើអាម៉ាលអ៊ីបាដាតហើយធ្វើអាម៉ាលអ៊ីបាដាតយ៉ាងម៉េចតែធ្វើអាម៉ាលអ៊ីបាដាតគោរពទៅចំពោះអល់ឡោះសុបហានាតាឡាតែមួយគត់ដោយគ្មានប្រការជារិកដោយគ្មានប្រការជារិកដូចយើងបានបញ្ជាក់អំបញ្ញមិញចឹងថាប្រសិនបើយើងទទួលស្គាល់ថាអល់ឡោះជាម្ចាស់ហើយដាច់ខាតគឺយើងត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះតែមួយគត់ហើយត្រូវជៀសវាងពីប្រការជារិកទាំងអស់ត្រូវជៀសវាងពីប្រការជារិកទាំងអស់ប្រសិនបើយើងទទួលស្គាល់តែអល់ឡោះជាម្ចាស់តែមួយគត់ក៏ប៉ុន្តែយើងមិនបានគោរពទៅចំពោះអល់ឡោះសុបហានាតាឡាបានន័យថាយើងមិនបានជៀសវាងពីប្រការជារិកទេពិតប្រាកដណាស់តោហេតរបស់យើងមិនទាន់មានលក្ខណៈគ្រប់គ្រាន់នៅឡើយទេតោហេតបានន័យថាតោហេតរបស់យើងមិនអាចជួយយើងមិនអាចការពារយើងអំពីនរករបស់អល់ឡោះសុបហានាហូវតាអាឡាបានទេហេតុអីពីព្រោះពួកមុស្រីគីនសម័យនប៊ីយើងសល្លោះអាឡៃហ៊ីវ៉ាសាឡាំដែលអល់ឡោះបញ្ជាក់ថាជាអាហ្លីនរកក៏ទទួលស្គាល់ថាអល់ឡោះជាម្ចាស់ដែរដូចដែលអល់ឡោះសុបហានាតាឡាបានបញ្ជាក់ថាវ៉ាឡាអ៊ីនសាអ៊ាតហូមម៉ាន់ខលកស្សាម៉ាវ៉ាតិវ៉ាលអរ្ដឡាយាកូលុនណឡោះប្រសិនបើអ្នកសួរថានរណាជាអ្នកបង្កើតមេឃហើយនឹងដីពួកគេនឹងឆ្លើយថាពិតប្រាកដណាស់អល់ឡោះពិតប្រាកដណាស់អល់ឡោះដូច្នេះទន្ទឹមនឹងការទទួលស្គាល់ថាអល់ឡោះជាម្ចាស់យើងត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះតែមួយគត់ហើយនឹងជៀសវាងអំពីប្រការជិរិកជៀសវាងអំពីប្រការជិរិកតោហេតុទី3តោហេតុទី3គឺតោហេតុអស្មាវស៊ីហ្វាតោហេតអស្មាវស៊ីហ្វាបានន័យថាគឺយើងទទួលស្គាល់ថាអល់ឡោះមាននាមមហាថ្លៃថ្លានិងមានលក្ខណៈឬស៊ីហ្វាត់មហាខ្ពង់ខ្ពស់ដែលគ្មានអ្វីមួយប្រដូចនឹងទ្រង់ឡើយដែលគ្មានអ្វីមួយប្រដូចនឹងទ្រង់ឡើយមានន័យថាយើងទទួលស្គាល់នាមនិងស៊ីហ្វាត់របស់អល់ឡោះសុបហានាហូវតាអាឡាយើងទទួលស្គាល់នាមនិងស៊ីហ្វាត់ណាដែលអល់ឡោះសុបហានាហូវតាអាឡាទទួលស្គាល់ថាជានាមទទួលស្គាល់ថាសិហ្វាត់របស់ទ្រង់នៅក្នុងគម្ពីរអាលកូរ៉ានហើយនឹងនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានទទួលស្គាល់ថាជានាមនិងជាសិហ្វាត់របស់អល់ឡោះសុបហានាហូវតាអាឡានៅក្នុងសុណាះរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបន្ទាប់មកយើងបដិសេធរាល់នាមនិងសិហ្វាត់ទាំងឡាយណាដែលអល់ឡោះបានបដិសេធនៅក្នុងគម្ពីរអាលកូរ៉ាននិងរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបដិសេធនៅក្នុងសុណាះដែលត្រឹមត្រូវរបស់គាត់តើណាជាងសរុបមកយើងសរុបមកបានន័យថាយើងទទួលស្គាល់តាមអ្វីដែលអល់ឡោះសុណាះអាឡាបញ្ជាក់ថាមានយើងទទួលស្គាល់ថាមាននៅសៀនៅនាមនិងសិហ្វាត់ទាំងឡាយណាដែលអល់ឡោះសុបហានាតាឡាបញ្ជាក់ថាមាននៅក្នុងកូរ៉ាននិងនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបញ្ជាក់ថាមាននៅក្នុងសុណាះដែលត្រឹមត្រូវបន្តមកទៀតយើងបដិសេធយើងមិនទទួលស្គាល់រាល់នាមនិងសិហ្វាត់ទាំងឡាយណាដែលអល់ឡោះបានបដិសេធដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានបដិសេធក្រៅពីនោះអល់ឡោះមិនប្រាប់គឺយើងមិនដឹងអល់ឡោះមិនប្រាប់គឺយើងមិនដឹង
នេះគឺជាគោលការណ៍របស់អលិសនៈវលជាម៉ាតាក់ទងនឹងនាមនិងស៊ីហ្វាត់របស់អល់ឡោះសុផានាហូវ៉ាតាអាឡាហើយក្នុងការទទួលស្គាល់នាមរបស់អល់ឡោះសុផានាហូវ៉ាតាអាឡាតាមអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់ក្នុងកូរានតាមអ្វីដែលនប៊ីយើងសុលឡោះអាឡៃហ៊ីវ៉ាសាឡាមបញ្ជាក់ប្រាប់នៅក្នុងសុនណាហ៍គឺយើងត្រូវទទួលស្គាល់ជាដាច់ខាតដោយគ្មានការកែប្រែអត្ថន័យឬខ្លឹមសារគ្មានការបដិសេធនឹងអត្ថន័យនិងខ្លឹមសារដែលមាននៅក្នុងគម្ពីរអាលកុរអាននិងគ្មានការគិតថាមានអ្វីមួយដូចឬក៏កំណត់ថាមានលក្ខណៈដូចទៅនឹងអ្វីមួយយើងបដិសេធដាច់ខាតយើងបដិសេធដាច់ខាតបានន័យថាយើងទទួលស្គាល់តាមអ្វីដែលអល់ឡោះទទួលស្គាល់យើងបដិសេធតាមអ្វីដែលអល់ឡោះបដិសេធហើយយើងបដិសេធថារាល់អ្វីដែលអល់ឡោះប្រាប់ក្នុងកូរអាននោះមានអ្វីមួយអាចប្រដូចទៅនឹងអល់ឡោះមានអ្វីមួយដែលអាចប្រដូចទៅនឹងអល់ឡោះយើងធ្វើបែបនេះទើបយើងទទួលបានសាមាត់ទើបយើងទទួលបានបរិកាតអំពីអល់ឡោះសុបានាហូវ៉ាតាឡាទើបតោហេតរបស់យើងស្របតាមអ្វីដែលអល់ឡោះប្រាប់នៅក្នុងគម្ពីរអាលកុរអានស្របតាមអ្វីដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមប្រាប់នៅក្នុងសុនណាហ៍របស់គាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមអល់ឡោះសុបហានាហូវ៉ាតាឡាបានមានបន្ទូលថាកុលហ៊ូវឡឡោះអហាដអល់ឡោះសមាដឡាំយ៉ាលីដវ៉ាឡាំយូលាដវ៉ាឡាំយ៉ាកុលឡហ៊ូគូហ្វូវ៉ាន់អហាដមានន័យថាអោមូហាម៉ាត់ចូលពោលថាចូលនិយាយថាពិតប្រាកដណាស់ត្រង់គឺអល់ឡោះតែមួយគត់អល់ឡោះដ៏មហាខ្លាំងពូកែដល់គ្មានពឹងពាក់អ្នកដទៃដែលមិនត្រូវការស៊ីមិនត្រូវការផឹកមិនត្រូវការចំណីអាហារមិនត្រូវការអ្វីទាំងអស់ឡាំយ៉ាលិតវ៉ាឡាំយូឡាត់ហើយត្រង់មិនប្រសូតហើយត្រង់ក៏មិនត្រូវការគេប្រសូតដូចគ្នាដែរចឹងអល់ឡោះស្មាតាឡាគ្មានកូនហើយក៏គ្មានឪពុកដែរគ្មានអ្នកណាបង្កើតត្រង់ឡើយវ៉ាឡាំយ៉ាកុលឡាហ៊ូគូហ្វូវ៉ាន់អាហាត់ហើយត្រង់គ្មានអ្វីមួយដែលអាចប្រៀបប្រដូចទៅនឹងត្រង់ឡើយចឹងអល់ឡោះស្មាតាទទួលស្គាល់ថាគាត់តែមួយគត់ហើយគាត់បដិសេធគាត់បដិសេធអញ្ចឹងយើងទទួលស្គាល់ហើយនឹងបដិសេធតាមអ្វីដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាប្រាប់នៅក្នុងអាយ៉ាត់កូរ៉ានបាញ់មិញនេះនៅក្នុងអាយ៉ាត់មួយទៀតដែលយើងស្គាល់ទាំងអស់គ្នាហើយថាអាយ៉ាត់គូរស៊ីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាអល់ឡោះឡាអ៊ីឡាហ៍អ៊ីលឡាហ៍ហ៊ុវ៉ាល់ហ៊ៃយុលកយូមឡាតាខូឌូហ៊ូស៊ីណាតូវ៉ាឡាណោមឡាហ៊ូម៉ាហ្វីសសមាវ៉ាតីវ៉ាម៉ាហ្វីលអាឡ់មានដាលឌីយ៉ាស្ហ្វៅអ៊ីនដូហ៊ូអ៊ីលឡាប៊ីឌនីيعلم ما بين ايديهم وما خلفهم ولا يحيطون بشيء من علمه الا بما شاء وسع كرسيه السماوات والارض ولا يؤوده حفظهما وهو العلي العظيم من نيتا الله គឺជាព្រះដែលគ្មានព្រះដែលត្រូវគោរពពិតប្រាកដក្រៅពីទ្រង់ទ្រង់ដែលមានជីវិតអមតៈនឹងខ្លាំងពូកែមិនពឹងពាក់លើអ្វីទាំងអស់ឡាតាខូឌូហ៊ូស៊ីណាតូវ៉ាឡាណាំត្រង់មិនងងុយដេកហើយក៏មិនដេកដែរឡាហ៊ូម៉ាហ្វីសសមាវ៉ាទីវ៉ាម៉ាហ្វីលអត់ជាកម្មសិទ្ធិរបស់ត្រង់អ្វីដែលនៅលើមេឃទាំងអស់និងនៅក្នុងផែនដីម៉ាន់ដាលឡាឌីយ៉ាស្ហ្វៅអ៊ីនដូអ៊ីឡាប៊ីឌនីណូណាម្នាក់ដែលចង់ធ្វើអន្តរាគមចង់សុំអ្វីមួយពីត្រង់លើកលែងតែបន្ទាប់ពីការអានលើកលែងតែមានការអនុញ្ញាតអំពីត្រង់ត្រង់ដឹងអ្វីដែលនៅចំពោះពួកគេនិងអ្វីដែលនៅពីក្រោយពួកគេពួកគេមិនអាច
ដឹងនៅអវ័យដែលជាការដឹងរបស់ទ្រង់ហើយលើកលែងតែអវ័យដែលទ្រង់អនុញ្ញាតឲ្យពួកគេដឹងវ៉ាសៀកុរស៊ីយុសមាវតិវ៉ាល់អាប់កុរស៊ីរបស់ទ្រង់ធំទូលាយលើមេឃហើយនឹងដីហើយគ្មានអវ័យមួយដែលឲ្យទ្រង់ទន់ខ្សោយឡើយក្នុងការថែរក្សាមេឃជាច្រើនជាន់ហើយនឹងដីនេះពិតប្រាកដណាស់ទ្រង់មហាខ្ពង់ខ្ពស់នឹងមហាឧត្តមឧត្តមទ្រង់មហាពុទ្ធនឹងមហាឧត្តមឧត្តមនៅក្នុងអាយត្តមួយផ្សេងទៀតអល់ឡោះស៊ូបានាហូវ៉ាតាអាឡាបានមានបន្ទូលថាឡៃសកមិតលីហ៊ីឆៃអ៊ុនវ៉ាហូវ៉ាសមីអ៊ុលបាស៊ីរមានន័យថាគ្មានអ្វីមួយប្រៀបប្រដូចនឹងទ្រង់បានឡើយពិតប្រាកដណាស់ទ្រង់មហាដឹងនឹងមហាឮទ្រង់មហាដឹងនឹងមហាឮទ្រង់មហាមើលឃើញនឹងមហាឮចឹងអាយត្តនេះបានបញ្ជាក់យ៉ាងច្បាស់ថាអល់ឡោះស៊ូបានតាឡាបដិសេធថាគ្មានអ្វីមួយប្រៀបប្រដូចនឹងទ្រង់ឡើយគ្មានអ្វីមួយប្រៀបប្រដូចនឹងទ្រង់ឡើយបន្តមកទៀតទ្រង់បានទទួលស្គាល់ថាទ្រង់មហាដឹងទ្រង់មហាឮនឹងមហាឃើញទ្រង់មហាឮនឹងមហាឃើញទ្រង់មហាឮនឹងមហាឃើញអញ្ចឹងទាំងអស់នេះគឺជាការពន្យល់ដោយសង្ខេបតកតងនឹងខ្លឹមសារនៃតោហេតហើយនឹងប្រភេទនៃតោហេតយើងនិយាយសរុបថាអត្តន័យនៃតោហេតគឺយើងទទួលស្គាល់ថាអល់ឡោះស៊ូបានាហូវ៉ាតាអាឡាតែមួយគត់ជាម្ចាស់ជាអ្នកដែលយើងត្រូវគោរពជាអ្នកដែលបង្កើតយើងហើយយើងគោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់ហើយយើងដឹងថាយើងទទួលស្គាល់ថាទ្រង់តែមួយគត់ដែលមាននាមនិងមានសិផាត់ដែលគ្មាននរណាគ្មានអ្វីមួយអាចប្រៀបប្រដូចនឹងទ្រង់ឡើយគ្មានអ្វីមួយអាចប្រៀបប្រដូចនឹងទ្រង់ឡើយហើយតោហេតុនោះមាន3ប្រភេទហើយតោហេតុនោះត្រូវបានបែងចែកទៅជា3តោហេតុទី1គឺតោហេតុរូបាតោហេតុទី2គឺតោហេតុអូលូហ៊ីានិងតោហេតុទី3គឺតោហេតុអស្មាវស៊ីហ្វាតនេះគឺអ្វីដែលខ្ញុំចង់បកស្រាយដល់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់នេះជ្រាបច្បាស់ហើយប្រសិនបើមានចំណុចខ្វះខាតឬក៏ពាក្យពេចន៍ត្រង់ណាលើសលួសសូមមេត្តាខន្តីអភ័យទោសវ៉ាអាខីរូដាវ៉ាណាអានិលហំឌូលីឡាហ៊ីរ៉ាប់បិលអាឡាមីនវ៉ាសលឡាហ៊ូអាឡានាប៊ីជីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីអជម៉ៃន